បាទជំរាបសួរពុកម៉ែមេមីបងប្អូនទាំងអស់គ្នាអ្នកដែលមានការឧបត្ថម្ភនៅកីឡាក៏ដូចថារក្សានៅប្រពៃណីនេះយើងគឺគឺទូកងัวបានក្រុមគណៈកម្មការនេះយើងបានទទួលនៅទឹកប្រាក់ដែលញាតិញោមបងប្អូនពុកម៉ែមេមីបងប្អូនជួយឧបត្ថម្ភក្នុងពេលនេះឥឡូវអឺបំរុងនឹងបានក្តារគ្រប់គ្រាន់ដែរហើយហើយនៅតែចាំដល់ថ្ងៃជាងមានឱកាសពេលតនេជាងមកបោះទូង័ខ្នាតទូចវិវត្តមនីដំរងសីលេខ5នេះយើងប៉ុន្តែការបោះនឹងញើទីធ្លេអារាមរំញងជាងមកបោះនៅទីអារាមវត្តរំញងបានជូនដំណឹងពុកម៉ែមេបងប្អូនអ្នកដែលមានជួយការឧបត្ថម្ភគ្រប់គ្រងបានជ្រាបដំណឹងនឹងផងបាទសូមអរគុណ។